បាទសួស្តីបងប្អូនទាំងអស់គ្នានេះគឺជា SkyOne DTH 001បាទជាម៉ាស៊ីនទទួលសញ្ញាពីផ្កាយរណបរបស់ក្រុមហ៊ុនថាសក្រហម SkyOne បាទហើយវាមានបញ្ហារលត់ម៉ាស៊ីនបើកអត់ចេញទេហើយអានេះគឺជាផ្នែកខាងក្រោយរបស់វាហើយចំពោះម៉ាស៊ីននេះវាផលិតនៅក្នុងឆ្នាំ2017ខែ12ថ្ងៃទី18បាទអញ្ចឹងខ្ញុំធ្វើការជួសជុលវាដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាបាទ